pan, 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 na, na, na. Sexy mama, mama. Twerk voor me, doe het traag, na, na. Hoe je loopt, na, na, na. Doe die sexy wakada. Doe het voor me, draai met je tra, la, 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 la. Banana, na, na. Sexy mama, mama. Jong brab thak nong bae dong ni min on tae mne krok kruan lai. Kwee neang na cho mo chom nua kon lai on te. On kue jeep no tae bong. Shop bab ni ko shop si fen bab ni. Shop bao ta bab ni. Shop roi yim bab ni. Ko shop kun ni. Oh. Ja ao bab ni. Ja ao si fen bab ni.មានរឿងមួយទៀតថ្ងៃមុនបងតែតតបាល់ជាមួយអ្នកណាជាមួយពួកម៉ាក់បងហេតុអីក៏បងត្រូវតតបាល់ជាមួយពួកម៉ាក់បងគ្រាន់តែតតបាល់សោះតតម្នាក់ឯងមិនបានទេពួកឯងឲ្យបងទៅលេងតតបាល់ម្នាក់ឯងហ្នឹងហើយប្រោះឥឡូវទុកចិត្តមិនបានទេខ្ញុំត្រូវតែប្រយ័ត្នបងឲ្យកុំភ្លេចពាក្យសន្យាដល់ហាមសងខាចាំប្រពន្ធលោកនឹងចង់បានអ្វីក្រៅពីឲ្យបងវិលមកអត់ដែរស៊ីចុងចឹងចឹងហ៎អត់ផងស្លាប់ទៅហូតតាមភ្លឺស្រែក្រោមដើមឈើអីចឹងណាបងទៅមកហូបលើពូក្នុងបន្ទប់អីចឹងអត់ដែរបងវាយសាប់ទៅហូបទៀតអូនហងៃអណៃក៏ហក់បងមែនទេខ្ញុំក៏ហក់ម៉ៃរឿងអីហងៃអណៃស្បៀនទៅអត់ម៉ៃក៏ក៏ហក់ខ្ញុំដែរបងក៏ហក់អណៃរឿងអីម៉ៃខ្ទើយពីណាគេប្រាប់ថាបងខ្ទើយម៉ាក់ខ្ញុំប្រាប់ខ្ញុំមកកណ្ដោះតែខ្ញុំអត់ជឿគេដូចគ្នាគេប្រាប់បងសាច់អូននៅខ្ចីគ្មានអ្វីអើយទាំងសំនឹងសំរររូបប្រុសគ្មានមកកុំបលដងចិត្តមកក៏នាងខ្ញុំជាកូនស្រីពៅឆ្នាំនេះមានអាយុ29ឆ្នាំនាងខ្ញុំ single តាំងពីថ្នាក់ទី1រហូតដល់ចប់សាកលវិទ្យាល័យមិនដែលមានស្នេហាម្ដងឡើយមិនមានស្នេហាមិនមែនមានន័យថាខ្ញុំរើសទេមកពីគ្មានអ្នកស្រឡាញ់ខ្ញុំបើអ្នកណាចង់ទិញអីឲ្យខ្ញុំអាចទិញបានឈប់ដើរទៅមុខទៀតនិយាយគ្នាសិនខ្ញុំមិនចង់និយាយហើយឲ្យបងតាមត្រួតរហូតនេះមានស្រីស្អាតជាសង្សារហើយបើបងឯងមិនចេះត្រួតប្រយ័ត្នស្ដាយក្រោយឥឡូវឈប់នៅមួយកន្លែងសិននិយាយគ្នាច្បាស់មើលដែលឆ្លងប្រទេសហ្មងថ្ងៃហ្នឹងហើយបើថ្ងៃចង់ឲ្យខ្ញុំឈប់ហ្នឹងតោះតែទិញឡានរូបនេះហ្នឹងឲ្យខ្ញុំឲ្យបានមួនហេតុអីបានស៊ីងកមួនបានស៊ីងកអូម្ចាស់បាញ់កអឺស៊ីខោតែចាមកពីវាអត់ចេះដាំបាយស៊ីបែកពីគេមិនមែនអ្វីរូបបងគឺព្រោះតែបេះដូងអូនចាចអូនរីងរៃបិណ្ឌចំអើយបងព្រះក្នុងគ្រាតែថ្លៃទុំភាំងក្តីអើយអ្នកផ្សេងចង់បើកហកថាគេតដឹងអូរត់ជន់កគ្នាខំរត់មកអាយះជើងប្រវែងណានៃគ្មានហ៊ានឈប់ផងមកដល់កហកគេសោះនិយាយអីគ្វីនម៉ែស្ដាប់មិនបានអើមាននិយាយអីណាម៉ាក់ខ្ញុំគ្រាន់តែចង់និយាយថាខ្ញុំរត់មកនឹងមិនខ្ញុំចង់បានប្តីទេពីបងអូនលែងស្នេហ៍នាងណាមានអារម្មណ៍ថាស្នេហ៍ឲ្យឈឺចាប់ណាយើងស្រឡាញ់គ្នាដោយបេះដូងស្មឹងស្មងតែមិនគួរសមព្រោះព្រោះតែវណ្ណាយប់នេះសបាយយ៉ាងណាជួយសង្សារខ្ញុំមនោចង់ប្រែមកឃើញយូរហើយតែដល់មិនមានកែស្រីអើយអើយស្រីហេតុអ្វីអូនស្អាតម្ល៉េះសង្សារគ្នាយូរ